អនុញ្ញាតក្រុមនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីអបអរផងសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានឧបត្ថម្ភថវិកា 5,000 ដុល្លារដល់បេក្ខជនទុំរដ្ឋាបើយោងតាមផេកផ្លូវការរបស់សិល្បករកម្ពុជាបានបង្ហោះប្រាប់ឲ្យដឹងថាសម្ដេចតេជោហ៊ុនសែននិងសម្ដេចកតិប្រិទ្ធបណ្ឌិត ឧបត្ថម្ភថវិកា 5,000 ដុល្លារដល់បេក្ខជនទុំរដ្ឋាហៅទុំសវណ្ណដែលប្រឡងធ្លាក់នៅក្នុងកម្មវិធីខែមួយដែនអាយដលព្រមទាំងស្នើឲ្យបញ្ចប់ការឆ្លើយឆ្លងគ្នានៅលើបណ្ដាញសង្គមផ្សេងៗក្រៅពីការឧបត្ថម្ភថវិកា 5,000 ដុល្លារសម្ដេចតេជោហ៊ុនសែននិងសម្ដេចកតិប្រិទ្ធបណ្ឌិតក៏បានឧបត្ថម្ភថវិកា 2,000,000 ជូនជីដូនរបស់លោកទុំរដ្ឋាផងដែរចំពោះថវិកាឧបត្ថម្ភបានប្រគល់ជូន លោកទុំរដ្ឋានិងជីដូនរួចហើយកាលពីថ្ងៃទី3ខែមិថុនាឆ្នាំ2021មិនសិលមិញតាមរយៈការកបាតក្រហមកម្ពុជាលើពីនោះសម្ដេចតេជោហ៊ុនសែនបានមានប្រសាសន៍បន្ថែមថាសម្ដេចបាននឹងកំពុងពិនិត្យសិក្សាឲ្យលោកទុំរដ្ឋាចូលក្របខណ្ឌមន្ត្រីយោធានៅកងយុទ្ធពលខេមរៈភូមិន្ទនិងអាចជ្រៀងក្នុងក្រុមតន្ត្រីនៃកងអង្គរៈទៀតផង សូមជម្រាបប្រមាណ76សប្តាហ៍ហើយដែលអ្នកលេងបណ្ដាញសង្គមព្យាយាមវែកញែករកខុសត្រូវលើបេក្ខជនទុំរដ្ឋាជាមួយគណៈកម្មការទាំង4រូបរបស់កម្មវិធីខេមរៈឌីនអាយដលរដូវកាលទី4វគ្គចាក់អូឌីសិនបន្ទាប់ពីគណៈកម្មការសម្រេចជម្រុះបេក្ខជនទុំរដ្ឋាហៅទុំសវត្តចេញពីកម្មវិធីនៅក្នុងវគ្គនេះដោយសម្លេងគាំទ្រ2និងមិនគាំទ្រ2ក៏ស្រាប់តែផ្ទុះការរិះគន់កម្មវិធីនេះចំពោះគណៈកម្មការឆនសវណ្ណរាជនិងអុកសុគន្ធកញ្ញាដែល
đại quan trố tôm sọ vắt chia bần tỏ bần tòm chun đầm nắng đói lốc ẩm chỉ mà cha bè ní lập bay khang mền tên tôm sọ vắt cứ bình tây bờ tây hải hai bè ní sâm đai cổ bàn ôp thom thạ vi ca chấm nuông pram pon đô la hơi pram rồi đô la tiết đo chun chỉ đôn ở độ bọt lục tôm sọ vắt hơi sâm đai cổ sâm nôm po đo bom po tiếng ốc ní xong bệnh chụp ở rõ ràng cho chạy vậy nhé chẳng chạy khi nên lợi bệnh đánh xứng cùng bệ bọn chứ mùi nâng rừng này tiền. Hai bệnh này xong đây có bệnh nâng cùng bông sắc xa ở gót chỗ khả nông cổ rộp khăn bằng trái dô thế nâng khả nông con dụ tập bộ khai mạng phố mình nâng ai chứ riêng nâng khả nông cổ rộp nâng trái này còn ông gà rẻ thêm thịt phong. Bệnh chỉ chẳng ảnh đạt mình lột tùm sơ vạn thật lẽ bị cảm thấy mùi ní thưa vợ ơi lột ចាសអរគុណច្រើនបងប្អូនទាំងអស់គ្នាតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា